ប្រទេសសេនេកេជិនជាទីមិត្តរីប្រធានាធិបតីអាមេរិកលោកជូបៃដិនបានបញ្ចប់ការធ្វើចត្តាលិស័កឲ្យក្រៃពីលោកបានជាសាស្ត្រស្ម័យពីជំងឺ Covid-19 នេះតាមការចេញផ្សាយដោយទីភ្នាក់ងារសាផាដេមីនរយទ័រនៅប្រាក់ថ្ងៃច័ន្ទទី8ខែសីហាឆ្នាំ2022 ប្រធានាធិបតីអាមេរិកលោក Joe Biden កាលពីថ្ងៃអាទិត្យចុងសប្តាហ៍កន្លងទៅនេះបានធ្វើទេចចិញ្ចិត្រផលអំពីជំនាន COVID-19 ពីលើកជាប់ជប់គ្នាហើយបានបិទបញ្ចប់ការធ្វើចត្តាល័យស័កនៅឯស្ថិតវិមានជាមួយការធ្វើដំណើរទៅកាន់កិច្ចហដ្ឋានរបស់លោកក្នុងរដ្ឋ Delaware និងជួបជុំជាមួយភរិយារបស់លោកគឺលោកស្រី Jill Biden នេះបាទតាមការដកស្រង់ការចេញផ្សាយពីទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃច័ន្ទទី8ខែសីហាឆ្នាំ2022លោក Joe Biden បានធ្វើចត្តាល័យស័កនៅឯស្ថិត មានអររយៈពេលច្រើនជាង2សប្តាហ៍ក្រោយឆ្លង COVID-19 ដែលបានបង្ខំឲ្យលោកត្រូវលុបចោលដំណើរកិច្ចអាណត្តិនិងការជួបរំព្រឹត្តការជាច្រើនលោកបៃដិនបានធ្វើតែចេញលទ្ធផលអវិជ្ជមានកាលពីថ្ងៃសៅរ៍ប៉ុន្តែត្រូវរងចាំរហូតដល់ការធ្វើតែចេញលទ្ធផលអវិជ្ជមានជាលើកទី2កាលពីថ្ងៃអាទិត្យចុងសប្តាហ៍កន្លងទៅនេះដើម្បីបញ្ចប់ការធ្វើចាត់តារិក្សាគបញ្ជាក់ថាលោកជូបៃដិនមានអាយុ79ឆ្នាំបន្ទឆ្លង COVID-19 កាលពីថ្ងៃទី21ខែកក្កដាកន្លងទៅនេះឲ្យបានចេញពីការ ចិត្តតល័យសៈនៅឯសេតវិមានកាលពីថ្ងៃទី27ខែកក្កដាប៉ុន្តែលោកលបជំនឿនេះឡើងវិញកាលពីថ្ងៃទី30ខែកក្កដាដល់ដាល់បុរីមេកុងឡែនបង់ប្រចាំខែចាប់ពី400ដុល្លារឡើងទៅបុរីមេកុងឡែនផ្ដោតជីវិតរេចរាយនិងជោគជ័យនៅទីនេះ